ដែលជួយពួកនោះឯងត្រូវដឹងណាឈានជើងខុសមួយជំហាននេះវានឹងប៉ះពាល់ដល់ឯងមួយជីវិតប៉ុន្តែឯងក៏បានឃើញហើយបើខ្ញុំមិនជួយពួកវាទេថ្ងៃក្រោយនៅសាលាខ្ញុំច្បាស់ជីវិតនេះជាមិនខានខ្ញុំប្រាប់ហើយតើថាខ្ញុំអាចជួយឯងបានតែឯងត្រូវគិតច្បាស់ថាឯងគួរតែចុចប៊ូតុងមួយនោះឬអត់មួយអាទិត្យក្រោយជួបគ្នានៅទីនេះពួកយើងចង់ឃើញរបស់នោះត្រូវតែពេញលេញណាកុំមកបោកពួកយើងតោះរួចរាល់ទៅញ៉ាំបាយខ្ញុំជឿជាក់លើឯងហើយឯងធ្លាប់ប្រាប់ថាត្រូវការឲ្យខ្ញុំជួយរឿងមួយគឺជារឿងអីខ្ញុំចង់ឲ្យឯងជួយដោះកូដឯកសារសម្ងាត់មួយនេះសៀវសៀវខ្ញុំអាចនិយាយជាមួយឯងមួយម៉ាត់បានទេមានរឿងអីមែនទេយីឈីងគឺថាឯងអាចបង្រៀនក្បាច់គុណខ្ញុំបានទេហេតុអីចង់រៀនក្បាច់គុណពីខ្ញុំខ្ញុំទ្រាំនឹងពួកឈិនយូសៀនលេងបានហើយខ្ញុំចង់ចេះវីបកវិញដូចជាឯងអញ្ចឹងក៏បានចាំខ្ញុំនាំឯងទៅវឹកហាត់សិនចុះអូខេអរគុណសៀវសៀវហ៊ានណាស់ពិតជាហ៊ានឡើងមែនមនុស្សកំសាកដែលពីមុនឃើញខ្ញុំដូចកណ្ដុរឃើញឆ្មាឥឡូវហ៊ានដើរតាមមីឈួតនោះរៀនរៀបចំគម្រោងវីបកវិញទៀតពួកគេគិតថាឈិនយូសៀនខ្ញុំងាយនឹងឲ្យគេជិះជាន់មែនទេចង់បះបោលមែនទេចៅយីឈីងឯងចាំមើលទៅបើខ្ញុំមិនជន់ឈ្លីឯងឲ្យលេចចូលភក់វិញទេកុំហៅឈ្មោះខ្ញុំទៀតគ្រាន់បើណាស់ចៅយីឈីងឯងក្លាហានមិនធម្មតាទេខ្លាំងហើយតើនៅជាមួយមីឈួតស៊ូសៀវសៀវនឹងសំបីតែរឿងវីតបក៏ចេះដែរមិនដែរគិតថារកបានក្នុងបង្អែកហើយចង់ងើបមុខមែនទេខ្ញុំមិនបានចង់ចូលដៃជាមួយនរណាទេខ្ញុំគ្រាន់តែមិនចង់រស់នៅដូចពីមុនទៀតទេមិនចង់បែបនឹងទៀតទេខ្ញុំប្រាប់ឯងចុះឯងគិតថាស៊ូសៀវសៀវអាចការពារឯងបានរហូតមែនទេឈិនយូសៀនខ្ញុំពិតជាមិនចង់មានរឿងជាមួយឯងទៀតទេរឿងពីមុនខ្ញុំអាចចាត់ទុកថាវាមិនធ្លាប់កើតឡើងថ្ងៃក្រោយពួកយើងរស់នៅផ្លូវរៀងខ្លួនទៅល្អទេឯងកុំមករកខ្ញុំទៀតអីធ្វើបែបនេះល្អសម្រាប់អ្នកទាំងអស់គ្នារស់នៅផ្លូវរៀងខ្លួនល្អសម្រាប់អ្នកទាំងអស់គ្នានេះខ្ញុំទុកមុខឯងពេកមែនទេឯងមានសិទ្ធិអីមកនិយាយបែបនេះជាមួយអញអញប្រាប់ឲ្យដឹងចុះផ្លូវរបស់ឯងគឺមានតែអញទេជាអ្នកកំណត់មិនចង់មានរឿងមែនទេយឺតពេលហើយអញនឹងឲ្យឯងស្គាល់រសជាតិឥឡូវនេះហ្មងឈិនយូសៀងខ្ញុំធ្លាប់និយាយហើយថានៅសាលានេះខ្ញុំមិនអនុញ្ញាតឲ្យមាននរណាម្នាក់ត្រូវគេជិះជាន់ទេនៅសាលានេះខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាមកធ្វើបាបគេឯងផ្ដេសផ្ដាស់ទេអូនេះមិនមែនកូនប្រុសពើត្រកូលឡុងទេហេមិនបានលោកមកនៅទីនេះពួកយើងអត់មានបានធ្វើអីណាគ្រាន់តែជេរគ្នាលេងតើមែនអត់ចៅយីឈីងឯងនិយាយមើលពួកយើងអត់មានអីមែនតើឃើញទេតាមពិតអត់មានរឿងអីសោះនឹងបើអញ្ចឹងអ្នកទាំងអស់គ្នាជេរគ្នាលេងចុះណាខ្ញុំសុំទៅមុនសិនហើយបាយអរគុណលោកហើយឡុងវៃមិនអីទេអ្នកគ្រូយ៉ាងម៉េចដែរខ្ញុំធ្វើប៉ុណ្ណឹងអូខេអត់អឹមមិនអន់ទេខិតខំបន្តទៀតទៅចុះពួកយើងអាចទៅផ្ទះបាននៅខ្ញុំមានការបន្តិចឯងទៅផ្ទះមុនទៅមានការអីហ្នឹងឲ្យខ្ញុំទៅកំដរទៅជារឿងអត់ពាក់ព័ន្ធនឹងឯងទេឆាប់ទៅផ្ទះទៅ